คนศีลนั้นดับศีลนั้นคือการมีกายยืนสุขสบายในศีลนั้นได้ยืนอยู่ในมันหันเต็มเลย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 ทุกชาติทุกบุญสบายยืนตั้งสบายยืนยืนตั้งบายยืนตั้งชีวิตยืนตั้งเส้นบุญนั้นจะรับตัวมาหาจะพุทธามนาภะนิยตมนาสังนาภะการมาบุกเจ้าบุกเาที่ต้องอภินิหารมาบอกกันตอนนั้นเปรียบสมัยข้าวยืมอัศนาใบยืมเวทไปสมัยใบหนึ่งนั่งอะไรไปจุดใบหนึ่งมาอุปกรณ์ยืมมันก็มันก็มันก็จงสมัยเราทำเจอกันนั้นแบกหันเจอกันนั้นมีหายรถบ้านยืมรถติดเส้นเจอกันนั้นก็รถเล็กน้อยเดินสมัยน้อยตาสำหรับจุดใบหนึ่งมานั่งหายเป็นสามใบเนี่ยเราจะพิจารณาได้มากับนักลงเลยทางด้านต่างๆของจังหวัดจอดในงานจนโต๊ะบ้านอยู่ที่นี่ทางท่าเสด็จก็เลยตัดกระเป๋าอาจารย์ไอ้การได้ยินเรื่องการโฆษณาถือมันยืนแข็งตัวนี้ทำท่าไอ้ประมาณที่บ้านไม่เต็มหนังนะเพราะเต็มหนังเต็มอะไรเต็มเต็มบางโต๊ะบางระดับมาเต็มบางเต็มบางโต๊ะดูดอกมาเต็มถึงตอนนี้ยังไงอะไรนี่มันเอามาชงไปนะเพื่อตราสมัยนี้ใช่ป่ะคือสมัยเพื่อนักชอบอุตสาหกรรมเชื่อการตั้งตาตั้งตั้งไอตั้งตั้งชื่อตั้งตั้งหลักตั้งเนาะนั่นคือภาษาตัวให้คือสมัยนี้คือสมัยที่มีอยู่มาเยอะนั่นก็โดนนี้ในอุ้งเท้าเนี่ยคือตรงนั้นบางหางโตบางหางตันขณะเรายึดที่ใช่ไหมตุ๊กตาสมองมันมันตายเนี่ยเราเลิกเอาจำหลงเย่หลงเย่ก็เลยตุ๊กตาสมองมันก็เกิดขึ้นที่ที่มันเป็นแบบเป็นข้อประกาศในเจ็ดเจ้าท่านเลยวิ่งยังไงนี่นอนเต็มเลยชอบผลบันยังตายแล้วไอ้หนุ่มไอ้ตาสมองมันบอกบกเป็นใจเขาจะเดินจะเริ่มหล่อรับมันไอ้ตุ๊กตารับอ่ะเดี๋ยวมันให้เราปฏิบัติการสัมพันธ์ที่เราเรียกเรียกว่าบาปนี้อาจารย์นะจะจำนั่นไหมจำได้ฉันเราเรียนเกี่ยวกับการเรียนสมถะเรียนประมาณเราเรียนอยู่ที่เรียนสาขาคนสาขาในโต๊ะบ้านในโต๊ะเลยจะจำคำพูดไหมคุณยังต้องมาศึกษาไหมในสิ่งที่ได้ไปเจอเด็กๆก็เสียถ้าก็พอประจำจะเรียนก็เป็นได้เลยเพราะถ้าเกิดมาไปใช้ชื่อรัฐบาลจะให้สำเร็จได้แล้วไม่ใช่ใช่ไหมเพราะเราเยี่ยมนั้นเราเอาไปทำอะไรมาทำอะไรทำอะไรไปทำเอ้ยนักล่ะไอ้ตัวชาติเฮ้ยไอ้ตัวนี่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 ทำให้บ้านเป็นเช่นว่าแบบตัวจะเดินตุ๊กตาจะนายมันก็สับโง่ทำไมตุ๊กนายมันตุ๊กสับโง่ตุ๊กตุ๊กนั่นบอกจริงอัศจรรย์จริงไหมในใจเจ๋อเลยที่เป็นนักแสดงยังใช้เวทมนต์มันเป็นดำใบศรัทธาคนไหนท่องให้ดำใบเกิดช่วยได้
ដល់អ្នកបកខែនៃកសនាទាំងឡាយផងនេះអញ្ចឹងគឺណានៅពេលណាខ្ចប់ពិបាកកាលឡើងតែពិបាកកាលឡើងគឺតែទៅវិញខ្លួនទាំងតែវាស្ងៀមក្បាលយើងឲ្យអែនចិត្តពិបាកស្ងៀមក្បាលផងស្ងៀមនេះណាបើដាក់ផងខ្លួនទៅវាថាវាតយុទ្ធវាចិត្តឯងស្នើឲ្យនឹងដាក់ទៅតែមានដដែលទៅគួរកន្លែងខាចេញទៅទៅក្នុងក្រុមបាទអញ្ចឹងធ្វើម៉េចខាដៃលើគឺថាចាប់ដើមឡើងទៅនៅអញ្ចឹងចូលបាទមកទៀងលើទៅចេះទៅណោះទៀងចេះទៅណោះទៀងចេះទៅណោះទៀងចេះទៅណោះឥឡូវណាត់ចង់បាក់ខំភ្លេងគាត់ចិត្តនេះចូលមកផងទៅមកទៅនៅដើមហើយដល់រខានស្មើនឹងដល់អស់ហ្នឹងដែលបើចូលវិញយ៉ាងទៅចេញមកវិញយ៉ាងទៅបាទបន្តិចចូលក្រុមហ៊ុនឡើងលើមកណាចាំអត់ដើមឡើងស្រុកទៅលើហោះទៅលើហោះយ៉ាងពិបាកផងហ្នឹងដល់ក្រែងអាចតបកាយយើងបានណាអត់ក្នុងខ្លួននឹងយើងបានយើងព្រមដើម្បីសម្ហើយវាពិបាកនឹងនេះអាចចូលវាមកតាមស្មារតីនេះតែបើផឹកពីពិបាកក្នុងខ្លួនទៅហ្នឹងមកដល់ខ្លួនទៅលើនឹងរងនេះតាមនៅមកញាក់ញាក់នៅទៅហ្នឹងនៅប៉ុណ្ណេះបន្តតែໃຊ້វិញតែមកនៅព្រមទៅឲ្យញាក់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 មកដូចគង់វិញតាទៅស្ងៀមមកដល់នោះស្ងៀមព្រោះតែព្រោះតែនៅផឹកពីសពតាយហ្នឹងឡើយទៅណាយកព្រោះតែចឹងពេញរវល់ដឹងវាចិត្តទៅកើតក្នុងខ្លួនយើងទៅចាក់យកតាមបានយកតាមបើចូលខាងក្រោយមកមានទេមាននឹងក្បាលចំណាំក្បាលទៅចឹងដឹងចូលដឹងក្បាលហើយបើចូលទៅនឹងក្បាលទៅមកគឺនឹងក្បាលម្ដងទៅខ្ញុំជឿតម្លាក់ចុះក្រោមហោះតែដល់ដំណឹងហើយតែយើងជឿចូលមកផងចាប់យកតាមកក៏ទៅជាមួយទៅតាមម្ដងដែរអញ្ចឹងដូចនៅតែរៀបទៅរៀបណោមរៀបទៅរៀបមក2 4 2 4ហើយ2 3 4 5 1 3នៅប្រាបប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 នេះនៅក្នុងចំណាំហ្នឹងទៅហ្នឹងបន្តទៅហ្នឹងយូរយូរដល់នេះដល់យូរយូរយូរទៅចាប់រងាយខ្ញុំខ្ញុំទៅចាំនឹងចេញអស់អស់អានទៅទៅអលីបាត់វិញដល់របស់បានលើថារូបធម៌យើងមកធ្វើទៅដាច់ទៅនេះត្រឡះមានវិញ្ញាណបន្តវិញ្ញាណនេះអត់ទៅចំពោះមកខ្ញុំចាំទេនេះអត់អត់ដឹងអត់ដឹងជឿអត់ដឹងដល់ដឹងដល់ដឹងដល់ដល់ជិតដល់មុនណានឹងព្រះសម្ដែងថាវិយៈថាយៈវិយៈបាទទស្សតរលឹកនេះកម្រណាតាទៅខាងចំគឺបាទទស្សតរលឹកមកទៅហៅរលឹកអញនេះតែវាសំស្ទើបួនកូនទៅបាក់ចំលឹកហើយបើដល់ទីរលឹកអស់ចឹងទៅទៀតហើយតែយើងគិតថាទៅស្អប់យើងគិតថាទៅស្ងៀមមកតាមនឹងកើតខ្លួនឯងព្រោះដល់ទីនេះយើងព្រមលើអត់ហួចទេគឺជាអំពីបងខ្ញុំដៃនឹងជឿនឹងខ្លួនវាប្រាមឲ្យបាក់ស្ទីណាគឺចិត្តគ្រាន់តែនិយាយថាដឹងទៅឃើញទៅហូចហានេះក៏ហូចអីក៏ហូចយ៉ាងអស់ទៅមកនេះទៅហើយតែសង្ខារលុប
នឹងដែលប្រកាសថាមេតិខុសទាំងឡាយវាខុសចូលកម្មបំពេញជាតែបាទគឺបានសម្រេចដល់ចក្រពតិបញ្ញាឈានមិញដល់រូបអននឹងហើយចក្រពតិជាចក្រណីឬស្កែងជាមិញឈានជាបញ្ញាណីចូលបំពេញឈាននេះដល់បានបញ្ញាឈានមកព្រោះបញ្ញាឈានរលត់នៅកាយសង្ខារណាអញ្ចឹងវាខុសជាទៅមកអញ្ចឹងអនុសេខាមួយនឹងមានអសេខាមួយទៅចាមានអសេខាបំពេញឈានហើយក៏មានអសេខានឹងបញ្ញាឈានមកអញ្ចឹងអានឹងវាកើតឲ្យមកមកយើងព្រមទៅបរិកម្មថាបឋមជានៅបឋមជាហើយហើយនៅទីកន្លងទៅបរិកម្មអបេងជាអបេងជាអបេងជាទៅទៅអបេងជាភិនជាភិនជាអត់ទេអានឹងអានឹងទីកន្លងអានឹងផងព្រះឲ្យឈ្មោះទេនេះចឹងនឹងមើលចောင်းទៅបានខ្លួនឯងនេះផងនេះអានឹងយ៉ាងរស់ជាតិនៃប្រសពតអត្តរិះធម្មរិះតែធម្មបិទ្ធតែកណាំនៅវិញកណាំនៅអស់នេះនិយាយមិនតយណាស់នេះគឺនិយាយតាមតាមចាំហើយពេញទៅបរិកម្មអីទៅអស់ក៏ទៅចឹងដឹងទៅដឹងចឹងដឹងទៅដឹងធ្វើក៏មុខតាមវាបន្តវិញមកទល់ខ្លួនចូលក្រើនមកចូលចំនួនរហូតដល់ចូលលបោទៅស្ងប់ស្ងាត់អស់ហើយដល់ខាងចឹងបានអីអូសេខាជីវ័តបាត់ស្អននេះនេះអូសេខាជីវ័តអូសេខាដែលជាលទ្ធផលរបស់ចូលនៅនគរនោះវិញអបិខាមានបីនោះទុមិខិនអត្រៈអបិខាមានមានមុទុមានមិខិនអត្រៈអបិខាដែលយើងថាឡើងដងដល់យើងផ្លែមកសេតលុបនោះហៅអបិខាមុទុដូចស្ដឹងណាហើយដល់អបិខាតាមការកំណត់យុទ្ធដាក់មួយម៉ោងចឹងទៅបានមួយម៉ោងទឹកវាម៉ោងទៅបាត់ទៅវិញទៅមិខិនដល់អបិខាតាំងនៅជាប្រត់បីដៃបាយចាំទៅលែងចិត្តចោលមកអបិខាអត្រៈអត់បានមានអំណត់ខ្ញុំមកទៅណាបានចង់វិនិពលទៅណាដល់ពេលដល់ពេលចូលអត់ហើយចូលផងចូលទី1មិនមានទី2មិនមានទេនិយាយអស់ហើយលើកថាលើកខ្លួនត្រឹកត្រឹកហើយលើកខ្លួនត្រឹកត្រឹកហើយហ្នឹងដល់ពេលអានឹងតកម្មជ័យចិត្តអស់ពណ៌ការវិញមិនមកព្រមមកព្រោះពីព្រោះយើងយើងអស់ហើយតែតែយន្តបាន3ខែទៅក៏អស់ព័ត៌មានដឹកមកទៀតហើយតែមិនទីលេងដឹងហ្មងព្រឹកស្ងប់ត្រឹកស្ទឹងថាមិនយ៉ាងខំវាចូលវិញទៅទៀតអត់លេងហ្នឹងហើយអើព្រោះវាផ្ទៃស្ទើរវាផ្ទៃស្ទើរប៉ុន្តែបើតាមស្ទើរវាមិនស្ងប់ហ្នឹងបើទៅលើខ្លួនហ្នឹងវាផ្ទៃរត់វិញគោះហ្មងលេងមួយចង្វាក់ទី1ទី2ទី3រត់ឡើងតាមស្ទើរទៅខាងដែរបាត់បានហ្នឹងនេះអូសេខាជាយ៉ាងមួយនេះដែលជាព្រះសិលសង្វរសង្វរសិលដែលមានទេអានេះទេនៅតែនៅតែមានអបិជាទៅមរណាចឹងនរណាតាមយើងរៀនពីនឹងកំពុងផលិតអបិជាអត់តែលើកមកនេះទេនឹងចូលនឹងអបិជាឲ្យទៅចាប់ទៅចិត្តតាមមូលទេសម្រាប់រំទៅបរិយទីណាហើយដល់មិនចិត្តអន់ចិត្តប្រាយកត់ទៅនេះណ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 េះអញ្ចឹងហើយបាននិយាយថាប្រើតើចំនួនផលព្រឹករយៈ14ទួពួកនិយាយអត់ទួឲ្យអត់មានតែក្រោយពីដំណរដំបានដំទៅជាអត់ចាប់អត់យល់ទេណានេះធ្វើនៃការដំទៅណានេះធ្វើនៃការយើងតាមងារអីកង្វល់អីបោះចោលអស់ហ្នឹងទៅវិញចោលហ្នឹងដែលថាវាទៅយុទ្ធណៃបានវិញបាន5ម៉ោងណា
ទៅវិញបាន5ម៉ោងពេលព្រលឹមទៅម៉ោងថ្ងៃស្អែកពេលដល់យើងដល់ចិត្តទៅដល់ទៅវិញតាមបាន5ម៉ោងថ្ងៃម៉ោងពេលម៉ោងបាន5ម៉ោងហើយបើយើងហាត់យូរទៅយើងទៅវិញយើងចូលបាន5ម៉ោងបើហាត់យូរទៅប្រើទីខាងមកប្រើទៅប្រើវិញរួចលើប្រើហើយអត់ចេះប្រើធ្វើឲ្យបានទូទាំងឡើងដល់ទូទាំងសមាធិសមាធិបាត់ហើយយើងរៀនទៅតរឆ្នាំម្នាក់ម្នាក់ហើយហ្នឹងទីទៅវត្តឆ្នាំចោលហ្នឹងមែនជាមេតបោះទេវត្តឆ្នាំចោលបានហ្នឹងយើងនេះវត្តឆ្នាំចោលចោលហើយមិនបានហើយទេតែមេតបោះលើវត្តឆ្នាំចោលឆ្នាំចោលជួយយើងវត្តឆ្នាំចោលមកនៅយ៉ាងអត់ដឹងយើងយ៉ាងទៅអញ្ចឹងវត្តតាមមកចឹងដែរតបតប្រំបាយនៅក្នុងដំទឹកអញ្ចឹងណាយើងធ្វើព្រោះសំរាមនៅយូរយូរទៅបានគាត់មកតាមទៀតខាងនៅក្នុងសម័យណាសពអញ្ញាអតិធិក្នុងសម័យនេះអញ្ញាអសលនៅក្នុងសម័យដើមទឹកដើមទូងណាអសលបើចិត្តអញ្ញាខ្លួនទៅខាងនឹងទៅហើយទូទូអញ្ញាអញ្ញាសលហើយទៅណាហើយទូទូអញ្ញាតើអពុយខាងចិត្តវិជ្ជាផ្នែកកើតណាមួយម៉ាន់មកប្រហែលខាងជើងទៅឬក៏អត់ចោះទេយល់ទេណាលើធ្នើឡើងផ្លូវសមាសការទៅទៅកម្មថាបាត់ពីមួយចប់លើធ្នើឡើងជើងបាត់ពីរំចំមួយពីព្រលឹមមកហើយនេះពីព្រលឹមមកបងមកដល់ម៉ោង8ទៅស្មាត់ពីមួយចប់អញលើវាអវិជ្ជាដែរទេយកជើងមកដែរទេឬអត់តែមើលទៅអញមកព្រឹកនេះកំពុងមានអពុយខាងមួយអញ្ចឹងអញអត់តើអត់តមានសិននេះដោយសិនអត់តខាងចិត្តថានឹងធ្វើតរទៀតអាតាមតែពេលណាដូចនេះត្រូវប្រចាំណាតបពីស្នើវិញមកទល់នឹងស្នើនេះមកកន្លងហ្នឹងតើចិត្តនឹងមានទួញសមមកដែរទេអញ្ចឹងដល់ពេល5ដងប្រចាំណា5ដងដល់តោះណាចាណាចិត្តណាណាលើកស្នើណាប្រចាំណាចិត្តណាមានចង្ហាយការជំនឿតរបស់ព្រះអរិយបុគ្គលនេះយើងនិយាយតាមហ្នឹងទៅលែងនិយាយពីសារទៅហ្នឹងទៅធ្វើពីសារលែងទៅនិយាយបាត់ហើយយកទៅចិត្តហ្មងតើលើចិត្តបានចិត្តលើចិត្តចិត្តហ្មងចិត្តបាននៅក្នុងវិជ្ជាបសុណាបានប្រកាសថាអ្នកណាចង់រសាទៅគឺប្រើរសាចិត្តដល់មកទៅប៉ុណ្ណាបានមានរសាចិត្តទេគឺសារមិនបោះទៅចិត្តក្នុងស្លឹកធុបានឲ្យចង់រសាចិត្តតើណាឲ្យរសាស្លឹកធុតើឲ្យចិត្តធុបក្លាដែលស្លឹកទុករឡំចិត្តនឹងស្លឹកទុកល្អចូលទៅបាត់យ៉ាងណាមិញស្វែងដីចិត្តមកចិត្តនឹងវាមិនបរិសុទ្ធវាមិននឹងវិញតែមកវាមិននៅដែរមិននៅទេអញ្ចឹងជាវងមួយជាទូឯងអ្នកតាំងសិលផងជាទូឯងអ្នកដាច់សិលផងប្រភេទថាជាវងជាទូទៅអតិជាជាវងទូមកជាវងជាទូមិននៅទៅហើយយកទូខ្លួនឯងមួយតាមនឹងស្វែងបានម្បានអត់ទៅប៉ុណ្ណាចំណាងគឺខាងព្រលឹមរបស់មនុស្សគេអត់មានសល់សោះដូចតែទៅធ្វើតស្នេហ៍នឹងម្ល៉េះហើយតាមចិត្តចិត្តបានគេនិយាយថាមកគេនិយាយថាចិត្តទៅទៀតគឺការនិយាយចិត្តអារម្មណ៍ក៏បានស្មោះស្ម័គ្រគេមិនស្ូវសំដឹងសំលឹងទេគេស្ូវសំសាងដែរតាមតែគឺតាមតែលឺតាមតែខំខ្លឹមតាមតែដឹងបានណាស់ហើយអ្នកថា
កុំតចាំដឹងដឹងឮថាទេចូលហើយមកតាមតែតាមលឺតាមដឹងតាមប៉ះហើយគាត់ប្រាប់អីព្រោះចឹងពង្រឹងនៅវិជ្ជាជំនាញណាអញ្ចឹងមកគេអ្នកធ្វើសកម្មភាពក្នុងសមាធិគេស្ទើរកង្វល់គេគេប្រាប់ដល់បន្តគេស្ទើរទៅខ្លួនតែតែមានការដើម្បីជួបបើអត់ការទេគឺអត់លម្រោដើរស្អើតោកនឹងទឹកដើរស្អើតោកនឹងទឹកទៅគ្រប់ចែកហើយទៅតាមបាយវិជានឹងដើររកគ្នាហូរដើម្បីបានប្រាជ័យជុំគ្នាណាស់មកហូបដើរនឹងមិនទៅអកតប្រមាណទេអូយនិយាយស្អាតនិយាយស្អាតយើទូយើផែមកវិញទៅខាងទីផៅទៅបានខាងណាស់ឯងមានអីទឹកមានអីមកសប្បាយមកគ្នាទៅសិតអវិជាទាំងអស់អត់ស្គាល់ប្រមាណខ្លួនឯងមានលម្អហូបនឹងទៅអត់ហើយដើររកគ្នាហើយដើរដើររកគ្នាយ៉ាងម៉េចយូរយូរទៅមានមនុស្សខ្លះយកពោះទៅស្ញើនឹងគេណាបើតែចឹងគឺទៅយកពោះស្ញើនឹងគេនោះគឺចាប់អន់ចិត្តអញ្ចឹងធ្វើចឹងណាវាតាមមនុស្សទីយកគ្នាខ្លះវាចាប់ចិត្តនឹងណាអញ្ចឹងអ្នកយកពោះពោះទៅស្ញើនឹងគេកើតអតិថិអ្នកដែលទទួលការបានស្គាល់ការធ្វើម្ដងអត់បានទាំងអស់ពីធ្វើម្ដងតែវាពិតជាយើងអត់មានផលទេយើងហូរជាមួយគ្នាអត់បញ្ហាយើងតែមានរស់យើងតែមានរស់ទៅអានេះតែបាននេះណានេះតែលីនេះបាននេះព្រោះយើងយកទៅសមាធិយូរឆ្នាំមកហើយចាយើងធ្វើយើងដែរបើសិនជាអត់ទៀតថាលែងលែងនេះពីតាមចង់ខៃច្រឡំយូរហើយតែលោកគ្រូមួយមួយប្រាប់និយាយថាលោកចាល់ឡើងមកឲ្យលែងចោលទៅពីម៉ាក់នឹងអាចច្រឡំច្រើនមែនទេនឹងគឺលោកចង់និយាយចាស់ចង់និយាយថាយើងសម្បូរណាស់យើងតាមតាមផ្សោតដល់ចាល់ឡើងមកបានគេថាកុំឲ្យយើងទុកចាល់ឡើងទេអើលែងកដៅទៅគឺកំដឹងអីគឺទៅតិចទៅទៅដឹកនេះលោកចាំនិយាយទាំងនោះដែលយើងដំបូងហើយយើងទៅស្គាល់ខាងខ្លួនក្នុងពោះដល់ស្គាល់ហ្នឹងវាឡើងណែនខ្លួនណែនក្បាលហ្នឹងទៅលោកថាឲ្យយើងលែងចោលទៅវិញលែងចោលដល់យើងដកហ្នឹងចោលទេគឺលែងចិត្តអញអាតឹងអាចិត្តតាមចោលទៅដូចបាត់ពីពោះទៅវានៅក្នុងតាមដូចក្នុងក្នុងហើយវាដាប់ពីខ្លួនមិននៅកតាមដឹងនឹងកដឹងអត់ស្គាល់ដែលនៅខាងក្នុងហើយវានៅស្បាតាមដឹងនៅស្បាវិញនៅទៅហើយតាមដឹងនៅហើយនៅក្នុងតាមដឹងនៅក្នុងកុំគិតអីត្រូវពីក្នុងនឹងទៀតលោកចောင်းនិយាយថាលែងនិយាយទៅហើយបើសិនមិនចောင်းនឹងឡើងរលេចឹងនៅណែនលើចឹងទៅឆ្លាស់ព្រមហើយចាប់ទៅយើងទីមកដឹងវិញអត់ស្គាល់មកទៀតតាមអស់វិញហើយអានឹងគឺលើសងវិញណានឹងបានព្រោះឥឡូវដល់មាន3ម៉ែត្រយ៉ាងមានបាន5តោះអត់ទៅនៅទៅមកទៅមកមានទៅមុខមានទៅក្រោយមានទៅមុខមានទៅក្រោយហ្នឹងអត់ទៅណាអញ្ចឹងដើរដល់ពេញនៅសន្និវត្តហ្នឹងទៅមកទៅមកនៅទៅមានលឿនធានទៅដកមកវិញនៅដើរទៅហើយដូចអ្នកហាត់អីនេះមិនសិនដែរមិនសិនរត់នៅកន្លែងគេទៅរត់រត់ចាប់2ម៉ោងនៅទៅក្នុងទៅវិញទៅដល់មកអត់តែតាំងនិយាយទាំងនេះតាំងនិយាយថាបើខ្យល់នឹងបន្លាយមិនឡើងទៅយើងដឹងថាខ្យល់ខាងនោះពួកខ្យល់នេះមានប្រព័ន្ធពីរខ្យល់មួយប្រព័ន្ធទៅខាងកាយខ្យល់មួយគឺជាអារម្មណ៍របស់ចិត្តខ្យល់ដែលបន្លាយនៅណែនេះគេហៅខ្យល់សង្ខារបតែកាយទេហើយខ្យល់ជាសង្ខារបែបនេះ
នេះមានខ្យល់មួយទៀតដែលជារំបរិហានទីសូនដែលថាត់នេះឲ្យដល់ហង្សដែលឆ្លងកាត់ដល់20ចំណោះដែលដល់អាចត់នោះគេវាប្រសាមលើខ្យល់មកវិញអាចត់មកនឹងការនេះទៅគិតវាលែងតលទៅនិយាយដល់ដល់ខ្យល់នេះវាមាននៅក្នុងពោះធ្វើទៅក្នុងពោះដល់ខ្យល់វាអស់ពីពោះមករឹងធំធ្វើក្នុងធំចម្លងក្នុងធំពេញដល់ចូលដល់ធំដល់ខ្យល់នោះឡើងដល់ស្មារឃើញលហើយលហើយណាទៅដល់ដល់ទៅគំពីគំគំនិតមកខោវិញគឺកុំល្ងើដឹងក្រុមនេះគឺប្រតាមបណ្ហាយ៉ាងទៅហើយដល់តែពេលនឹងមិនទៅស្អាតអត់មានចោលអត់មានបោះអស់ហើយនេះលោកឃើញអត់ដឹងហ្មងអង្គុយស្ងៀមនេះស្អាតអត់មានអីដឹងដែរគឺដឹងតែតក់នៅហ្មងមកចិត្តចូលទៅគាត់ដឹងប្រមាណតិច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 និយាយទៅស្អាតលើអលិសសូពីក្បាលក្បាលទៀតអស់ហើយអង្គុយស្ងៀមតាមមកណាធ្វើចឹងនឹងហាក់លោកយើងថាអត់ពីថ្ងៃហើយនេះអត់តាមបានសិក្សាទៅនេះនៅអាត្មាចិត្តទៅឃើញនៅពិសិដ្ឋស្វាទិញទៅពេញបីអត់មិនតាន់ខ្លួនមកណាឥឡូវចិត្តចឹងហ្នឹងពីចឹងទៅពីខំទៅអរកន្លែងរៀនរៀនខ្លួននៅថាណាឥឡូវណាមកផ្ទះយកយកខំរឹកផ្លៃនេះនឹងដល់ចូលបានឬក៏ផ្លូវនៅកន្លោះតូចនេះតាមក៏ផ្លូវដែរគាត់តែស្មាត់ធ្វើផ្លូវក្រៅនឹងដល់រៀនទៅមកធ្វើទីចំក្រោះដល់បន្ទាប់នោះទីចំក្រោះផងតើយើងដើរជាងរត់ទេយើងរត់ដូចជាងស្ដៅណាឃើញណាដល់ប្រើជើងទេបានប្រើប្រអប់ទេអាក្បាច់ជើងស្ដៅយើងពាក់វាដើម្បីដើរទៅស្មើខ្លួនស្មើយើងទៅដូចថ្មអត់មកថាដល់ជើងទីដល់ដល់ជើងទីដល់ទៅដល់ជើងទីមករត់ដល់ដល់ជើងណាស់ដែរមកវិញទៅបានមកធ្វើថាមិនបានចិត្តទាំងអស់វាឡងទឹកខ្វក់ទឹកខ្វក់វាល្ងល់ទៅយើងទៅដល់ជើងហ្នឹងឯងពួកវិញមិនប្រងយកតែដល់ជើងទេប៉ុន្តែដូចថ្មដល់រួចចិត្តទៅវិធីហើយវិធីធ្វើទៅទាំងអស់សង្វាក់តែសុខតែទូផ្លូវក្រានហ្នឹងមិនមែនចូលដល់ឡានត្រួនទេគឺផ្លូវចំក្រោះអ៊ីចឹងទៀតអាត្មាដាំដើមឈើនៅចំណុចខ្លះដែលឡើងបកកាត់គឺឲ្យមានផ្លូវឡើងទៅមួយដែលស្មាត់ចូលហើយមកចេញតែប៉ុណ្ណឹងគឺមានទីចំក្រោះទេនេះបើទៅនិយាយធ្វើវិស័យហ្នឹងរូវទៅរូវមកវិញគឺត្រង់បាត់វាពួកជាទីក្រុងទៅតែកន្លែងចៅទៅទីតារវិញរូវទៅរូវមកសារពត់វាយ៉ាងផងមានកន្លែងស្ងាត់ដែលបើពុំមានកន្លែងស្ងាត់ហ្នឹងទេអ៊ីចឹងទៀតហ្នឹងលែងលែងរូវរូវហើយអ៊ីចឹងទីចំក្រងយកកណ្ដាលឈើទៅបុកដំចំដណាទៅទៅទីចំក្រងមកផ្លែឡើងឲ្យមានពេញទៅមានកន្លែងទៅសូនេះផ្លែឡើងពេញទៅតាមច្រកបទីស្រីគឺឡើងអស់ត្រូវយកមកតម្រៀបគ្នានៅសណាវត្តហើយនៅខាងជើងសាលាតម្រៀបទាំងអស់ហ្នឹងធ្វើដំណើរមកដល់ប៉ុណ្ណឹងដាក់ឡើងទៅដល់ចុះដល់ហ្នឹងទៅទៅណាក៏ចុះដល់ដែរអត់មានកន្លែងទីឡើងទៅទេគាត់បានដើមទៀតទៅលើទៅវិញបានគាត់ទៅខាងនោះវាទៅជាកន្លែងស្អីបាត់អស់ហើយលែងកន្លែងសមាធិអត់បានទេចឹងចឹងនេះប្រកបផ្លូវច្រើននេះទាំងក្រំនេះគឺអត់ទាន់ឃើញទាំងក្រំផងនៅជាលោកមួយដែរលោកមួយនៅជុំផងណាទាំងក្រំពីរដងទាំងក្រំពេលល្ងាចទាំងក្រំពេលព្រឹកអញ្ចឹងរត់ទៅតាមស្មារតីពីចំណងកម្មខាងឆាប់ងាយគឺ
ឿថាពេលប្រលប់ឡើងគឺទឹកអីសក់ចោលធ្វើអីសក់ហើយទឹកហូរទៅណាស់ពេលសំណំហួរចឹងទៅសំណំហើយសំអាតស្រង់ម្នាក់អីប៉ុន្តែអញ្ចឹងតែមកឆ្លងអត់ទេអត់កើតទេអញទៅរហូតសំងំណាទៅរហូតទេណាអញទៅចុះទៅទីស្បទៅក្រមមកទៅមកហើយស្ដាំមកម៉ោងទៅបើខ្លាំងរត់ទៀតនឹងសំខាន់នៅអសរៀបពេញពេញមកទៅនឹងឯដែលស្ងប់នឹងអត់ទៅខាយឬចាំបានពេញវិញណាណាហាប់ទៅហាប់អត់ចាំរហូតហើយតើទៅសំខាន់ហួរចឹងទៅយើងឡើងមកពេញម្ដងទៀតសំអល់សម្ងាត់វិញនាំដល់ប្រសពអត់ទៅបាត់ហើយយើងព្រះសម្ដែងថាឲ្យចំចំនឹងអង្គុយពីម៉ោង6ដល់ម៉ោង10 4ម៉ោងនោះគឺអង្គុយនឹងត្រង់អង្គុយសមាធិនឹងត្រង់ហើយសម្ញយកពីម៉ោង10ទៅចាប់ពីម៉ោង10លៀងជើងណាសម្អាតជើងតបការទៅហើយដូចស្អៀងស្បាត់ដាក់ទៅម្ដងលើចិត្តផ្លឹកដូចគេដូចយកដាក់គឺនៅពេលណាយើងដូចស្អៀងចឹងយើងប្រមូលចោលមកដាក់ក្នុងជើងយូរយូរទៅទឹកខ្លួនដូចណាបានជួនឡើងមកទីឬមកទីកន្លះឬមក3ក៏ចេះទៅសមាធិធាយើងសមាធិហើយចន្ទ្រាមន្តទៅមកបបមកហើយមកវត្តទីត្រឹមណាទីត្រឹមបោះហើយទៅសមាធិមកទីលើនេះក៏បានព្រឹកទៅទីទៅណាក៏បានទៅជួបស្មាជួបពីមក4ឡើងទៅមក5សមាធិនោះជួបទៅនេះទេយ៉ាងអញ្ចឹងទៅមកទីដែលជាងអាចារ្យនៃនេះគឺព្រះតនាងទេទៅតែកុំឲ្យស្គិតថាបង3កន្លះមកមកជុំគ្នាទីនេះបើលោកគ្រូនៅក្តីនៅក្តីគុំអង្គុយណាណាពេលណាលោកគ្រូនៅលោកគ្រូមកបកព័រឲ្យបើអត់នៅទេយើងនិយាយទៅបងប្រែនមកការតាមនិកាយយ៉ាងទៅប្រាប់អស់ឲ្យយើងមានកន្លែងទៅជុំគ្នាគឺមក3កន្លះដាច់ថាគឺយើងទៅជុំគ្នានៅកន្លែងនោះចិត្តមានគូក្តីអត់ព្រោះក្តីគឺត្រូវតែមកជុំគ្នាព្រោះយើងមានតែដឹងណាស់ស្មានតែដៃសម្បូរចូលតែយើងមិនស្មានណាស់ហ្នឹងមិនដឹងហើយវល់ទៅលើយើងណាស់មានទីលគូនៅនេះព្រោះណាស់ទៀតហ្នឹងមកអស់ចិត្តទៅចិត្តអស់បាត់ហើយវាតាមដានទៅនៅនៅហ្នឹងក៏បោះទៀតអញ្ចឹងព្រោះបានលឺរបស់ទៅដឹងម្ដងដូចឡាមកកលាហ្នឹងដែរម៉ោង5ចឹងទៅនេះគឺប្រកបដោយធម្មណាចឹងអញ្ចឹងឥឡូវនេះតងចិត្តនឹងចាប់បានហើយចូលដល់3សំណឹងអុពេខាសវ័នសំណឹងអុពេខាសវ័នហេតុមកថាមកជុំសាសនានឹងឲ្យរៀនរៀបតរៀនតែមិនឲ្យយល់មិនចង់វិញបញ្ហានេះកើតកើតទៅយល់ទីខាងនេះយើងមិនកើតមិនមានធ្វើអីនេះគឺវិធទៅណាផងក៏ទៅសំណងនេះតែមកទៅលំណៃយើងទូវិធីទូមានចិត្តមួយចិត្តសង្កត់ចិត្តញុកចិត្តមួយកតចិត្តមកចាប់ចិត្តចងឲ្យជ្រាក់ឯមកទឹកហ្នឹងហើយមកទឹកហ្នឹងទូវិធីចងចិត្តទូមានចិត្តសង្កត់ចិត្តមកទឹកហ្នឹងគឺយើងរៀបចិត្តយើងមកវិញទិញតលីអីអីតាមទៅព្រោះយល់ទេអញ្ចឹងតែយើងបានទៅចិត្តយើងយកតើទៅណាខ្លះនឹងលោកសំតេថាឲ្យទៅលោកសំតេទីហើយទៅនឹកខ្ញុំទីមកព្រមព្រឹត្តតែទៅជាជំនុំណាត់ការនេះឯងសាបាត់លើយាយវាយកតំណងទៅដល់ហ្នឹងឲ្យទៅដល់ចំណុចទី2ហើយមកដល់ហ្នឹងយកទៅយកជ្រះកណ្ដាលមកបានអីហ្នឹងលើចិត្តហ្នឹងមិនដឹង
យកតែមកតាមទៅទៀតនៅកំហុសដាច់អស់ហើយបានម្ដងតាមណាម្ដងខ្លួនមកបើនេះទៅមកផងបានម្ដងទៅទៅតាមបាត់ទៅទៅទៅនេះបើផានលើអញ្ចឹងទីព្រលឹងមកស្មោះនេះមានខំយូរទេមានអត់ចិត្តអន់ចិត្តគេទេដូចចាំមកនេះមិននេះជាប់ចិត្តទៅមួយហើយព្រៃអាំមកដល់ហើយចាំអ៊ីចឹងខំប្រឹងរងចិត្តហើយផងបានអីផងហ្នឹងណាថ្ងៃដល់ខ្ញុំមករួមនោះទៅយើងគឺចិត្តដែលយើងប្រសាបាយទៅប្រទេសឥណ្ឌាហ្នឹងណាយើងប្រសាបាយឥណ្ឌាយ៉ាងនេះចាប់តែក្រោះរំលឹកទៅអត់បានជាអីនឹងទៅនឹងໄຂទៅនឹងក៏ចំណាយមកប្រំរជាតិហ្នឹងចឹងមកពេលប្រសាបាយចូលពិចារណាផងហ្នឹងប្រំរជាតិបដិសោបដិសំថាស្របយោសត្វពូមួនហ្នឹងគឺហូបឡើងស្របឡើងដើម្បីការពារអតិជានឹងទួលម្នាស់ហ្នឹងអត់តែមិនចឹងទេក៏ឡើងមកខាងយុគមិនញ៉ាំណាស់ទៅទៅវារ